ាត់ជាមួយគ្នាលែងអីនឹងមានរោគចេតនាពេលល្បាយប្រកាសជាមានការយុបយលដល់អញ្ចឹងមិនសូវល្អមើលទេហ្នឹងហើយបងប្អូនខ្ញុំចង់បកស្រាយវីដេអូឃ្លីបមួយដែលមានបងប្អូនយើងគាត់ខមមិនណាគាត់ថាហាត់ជាមួយគ្នាអញ្ចឹងអាចយុបយលអញ្ចឹងទៅអញ្ចឹងអារឿងយុបយលឬមិនយុបយលហ្នឹងខ្ញុំមិនដឹងទេតែខ្ញុំចង់បកស្រាយថានៅបុកដោនេះគឺមានក្លឹបបដាលតែមួយគត់បាទគឺក្លឹប The Temple ហ្នឹងហើយហើយមួយវិញទៀតសម្រាប់អូម៉ានសម្ញនេះបាទរៀងរាល់ថ្ងៃគឺគាត់ហាត់ម៉ោង6ព្រឹកជាមួយជឿនអ្វីប៉ុន្តែខ្ញុំណាត់គាត់3ថ្ងៃបងសម្រាប់បានជួបគាត់តែថាតែ2ថ្ងៃដំបូងណាត់គាត់ហើយយើងរវល់បាទជាប់ live ជាប់ធ្វើវីដេអូនៅកន្លែងផ្សេងទៅអត់បានអញ្ចឹងជុំមិញនេះខ្ញុំណាត់គាត់3លើកទៅបានជួបអូម៉ាអញ្ចឹងបើបងប្អូនចង់ឲ្យក្លាករយើងទៅហាត់កន្លែងផ្សេងក្លឹបផ្សេងវាអត់មាននៅបុកដោនេះមានតែមួយក្លឹបហ្នឹងហើយបាទអញ្ចឹងជម្រើសរបស់យើងគឺយើងហាត់នៅក្លឹប Temple ហើយយើងបានចែកម៉ោងគ្នាអូម៉ាហាត់ចប់បានឈឿនល្បីចូលហាត់បានន័យថាខាងបារាំងហាត់មុនខ្មែរខាងបារាំងហាត់មុនខ្មែរបងប្អូនហើយអូម៉ាមិនសមមិញតែពេលខ្ញុំឲ្យគាត់ដើរទៅជិតឈឿនល្បីគ្រឹតថ្មីទៅបានបងប្អូនគ្រឹតថ្មីទៅបានអញ្ចឹងក៏សង្ឃឹមថាពួកម៉ែបងប្អូនយើងនឹងបានយល់ត្រង់ចំណុចនេះដោយសារតែខ្ញុំអត់បានបកស្រាយអីច្រើនទេជុំវិញថាមូលហេតុអីបានគាត់ហាត់មុនគ្នាតែប៉ុតទៅហាត់ក្លឹបជាមួយគ្នាតែម៉ោងគឺចែកគ្នាដាច់ហើយឈឿនល្បីបានជួបអូម៉ាកាលពីម្សិលមិញនេះដោយសារតែខ្ញុំណាត់ទៅនិយាយយ៉ាងណាត់នោះណាត់3ដងឲ្យត្រង់បានជួបបងប្អូនហើយអូម៉ាបាទបាននិយាយអីខ្លះបងប្អូនដឹងទេក្នុងវីដេអូគាត់ថាគាត់ពេញចិត្តនឹងវាយឲ្យអត់រំកែងបាទតែដោយសារតែច្បាប់បាទ government បាទ government របស់គេនៅប្រទេសបារាំងនេះតម្រូវឲ្យយើងរំកែងបាទរំកែងអញ្ចឹងក៏ត្រូវតែរំកែងហើយតែអូម៉ាសប្បាយចិត្តនឹងប៉ះឈឿនល្បីនៅទឹកដីកម្ពុជាបើសិនជាមានគេអញ្ជើញគាត់ទៅហើយប្រគល់វិញ្ញាសាគុណខ្មែរវាយវាយបើកែងតាមខ្ញុំដឹងអូម៉ានឹងត្រូវទៅប្រកួតនៅប្រទេសថៃបាទសង្វៀនប៉ុនលូមីនីបន្ទាប់គេឆែកវីដេអូគាត់ទៅគេឲ្យគាត់ទៅប្រកួតនៅខែ7ហ្នឹងបងបាទអញ្ចឹងប៉ះជាមួយនឹងឈឿនល្វីហើយអូម៉ានឹងទៅវាយនៅប៉ុនលូមីនីចេញពីប៉ុនលូមីនីហើយអាចនឹងទៅប្រកួតនៅខ្មែរប៉ុន្តែជួបអ្នកណាខ្ញុំអត់ទាន់ដឹងទេបាទអញ្ចឹងក្នុងវីដេអូនេះក៏ចង់ប្រាប់បងប្អូនថាកីឡាករហាត់ក្លឹបតែមួយតែម៉ោងផ្សេងគ្នាកន្លែងស្នាក់ធ្វើក៏អត់នៅមួយគ្នាដែរបងប្អូនហើយអូម៉ាបងប្អូនទៅនៅកន្លែងបង្ហាត់បាត់ដឹងថាការបង្ហាត់របស់គាត់គាត់អត់មានខ្វល់ជាមួយខាងយើងទេបងប្អូនបាទអត់មានខ្វល់ទេហើយកន្លែងវីដេអូដែលទៅជួបឈឿនល្វីនោះសារតែមានមិត្តភក្តិគាត់ម្នាក់ហ្នឹងគាត់មកសោមលេងជាមួយឈឿនល្វីសោមចុះសោមឡើងហើយអូម៉ាគាត់ហាត់ចប់ផងក៏គាត់មកអង្គុយលេងទៅបាទអញ្ចឹងគូនេះសម្រាប់ខ្ញុំមិនមានការយោគយល់ទេដោយសារតែការប្រកួតមួយ trip នេះបាទមួយក្រុមនេះគឺតំណាងគុណខ្មែរនិងតំណាងប្រទេសបារាំងហើយខាងបារាំងនេះគឺគេចាំមើលគេខ្នាញ់ណាស់គេខ្នាញ់គុណខ្មែរនឹងខ្នាញ់ត្រង់ថាលបីថាខ្លាំងអញ្ចឹងចង់មើលមែនទែនបាទមិនមែនខ្នាញ់ស្អប់ទេណាបងប្អូនបើមានការយល់ច្រឡំអញ្ចឹងបកស្រាយទៅកាន់ខមមិនបងប្អូនហើយជាក់ស្ដែងនឹងថ្ងៃប្រកួតគាត់យកយល់ឬមិនយកយល់ខ្ញុំមិនដឹងទេប៉ុន្តែអូម៉ាមួយគាត់ថា no យកយល់អត់យកយល់ទេអូម៉ាថែមទាំងនិយាយថាវាយរ៉ដងគាត់កាចហើយប៉ុន្តែលើកនេះគាត់នឹងកាចលើសរ៉ដងទៀតបងប្អូនហើយឈឿនល្វីឥឡូវនេះគីឡូគាត់សល់3គីឡូហើយត្រជាក់មែនទែនរត់គឺអត់ចេញញើសទេបងប្អូនប៉ុន្តែលើបងប្រុសសឿវណ្ណៈថាអាចទាំងឲ្យកីឡាករយើងទៅរត់លើម៉ាស៊ីនហើយចូលស្ទីមបាទដោយសារយើងសល់ពេលប្រហែលដូចជា2ថ្ងៃទៀតសម្រាប់ការធ្វើគីឡូអញ្ចឹងបងប្អូនខ្ញុំតាមដានអ្នកនរគ្នាមកត្រីបវិកតងតើបងអមើលឲ្យបងប្អូនណាជូនពរគុំខ្មែរយើងជោគជ័យអរគុណច្រើនពីបុកដោប្រទេសបារាំងបាទ